បាទក្នុងការដែលបានឮដំណឹងថាសម្តេចវត្តមានការជំរុញឲ្យចាក់ដូសទី3នេះខ្ញុំក៏បានទន្ទឹងរង់ចាំយូររហូតដល់ពេលនេះខ្ញុំបានចាក់នៅដូសទី3ឬក៏ដូសជំរុញនឹងជោគជ័យមែនហើយបន្ទាប់មកខ្ញុំក៏អរគុណដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ជាពិសេសអាយដាមអគ្គនាយកដែលគាត់បានស្វាស្វែងរកវ៉ាក់សាំងដូសទី3ដើម្បីបង្កើតភាពស៊ាំការពារកូវីដ-19ឲ្យបានរឹងមាំនោះបណ្ដាគ្រួសារកងទ័ពកងកម្លាំងមុខខៀវជាពិសេស